ខ្ញុំឈ្មោះសុវត្ថិណាខ្ញុំគឺជាជំនួយការនៅផ្នែកសេវាកម្មនៅក្នុងហ្វីនថ្ងៃនេះផងដែរខ្ញុំចង់ណែនាំពីអ្នកនរគ្នាអំពីភោជនីយដ្ឋានម្ហូបបារាំងមួយដែលមានឈ្មោះថាហ្វីនក៏ប៉ុន្តែមុនដំបូងខ្ញុំសូមណែនាំអំពីទីតាំងនៃហាងហ្វីនមិនសិនហាងហ្វីនគឺនៅអ៊ីអមមតភ្នំពេញជាន់ទី3នៅពេលដែលលោកអ្នកឡើងមកតាមចិនដើរកណ្ដាលរបស់អ៊ីអមមតមកជាន់ទី3លោកអ្នកប្រកាសជាឃើញហាងហ្វីនតែមួយគត់គ
ពិនមានន័យថាគឺជាសត្វម្យ៉ាងដែលរស់នៅគាត់ឡាប៉ាកូសដែលយោងទៅតាមទ្រឹស្ដីលោកដាវីនដែលនិយាយថាសត្វមួយប្រភេទហ្នឹងគឺអាចរស់នៅតាមបាត់បែនតាមគ្រប់បរិយាកាសហើយនឹងទីកន្លែងដូច្នេះហើយហាងខ្វាន់យើងខ្ញុំក៏បានយកឈ្មោះតាវីនយកដើម្បីបម្រើសេវាកម្មតាមរបៀបសត្វស្លាប់មួយប្រភេទហ្នឹងដើម្បីបម្រើជូនអតិថិជនទាំងអស់គ្នាផងដែរដំបូងខ្ញុំសូមណែនាំអំពីហាងរបស់យើងគឺច្រកខាងមុខ ហាងរបស់យើងនៅច្រកខាងមុខគឺមានកន្លែងទុកស្រាបានទៅដល់មួយជាង1000ដបហើយនៅក្នុងការទុកស្រាផងយើងនេះគឺមាន200ប្រភេទនៃស្រារបស់ពួកយើងហើយព្រមទាំងមានជនជាតិជប៉ុនដែលអ្នកបម្រើប្រភេទស្រាជូនចំពោះលោកអ្នកលោកអ្នកអាចពិភាក្សាជាមួយគាត់គាត់នឹងប្រាប់អំពីប្រភេទស្រាមួយណាដែលលោកអ្នកញ៉ាំទៅគឺឆ្ងាញ់ ហើយអ្នកនរគ្នាអាចយករសជាតិនឹងអាចមកពិសាបានយ៉ាងឆ្ងាញ់ហើយបន្តិចទៀតនេះខ្ញុំនឹងនាំអ្នកនរគ្នាចូលទៅក្នុងខាងក្រុងហាងរបស់ខ្ញុំសេចក្តីនេះអ្នកនរគ្នាបានឃើញហើយគឺអំពូលភ្លើងហាងFINCH របស់យើងព្រមទាំងខាងក្រៅគឺក្រាលទៅដោយពណ៌បៃតងមើលទៅក៏គួរឲ្យទាក់ភ្នែកផងដែរហើយព្រមទាំង មានអ្នកកឡុកស្រាផងយើងយ៉ាងជំនាញនៅក្នុងហាងផងយើងផងដែរហើយអ្នករកគ្នាគាត់តែតាមនៃការកឡុកស្រាផងគាត់ក៏គួរឲ្យឆ្ងាញ់ផងដែរហើយបន្តមកទៀតខ្ញុំសូមណែនាំអ្នកនរគ្នាអំពីកែវញ៉ាំស្រារបស់ពួកយើងនៅក្នុងទូនេះផងដែរគឺយើងសម្រាប់ដាក់កែវស្រាហើយកែវស្រានីមួយៗគឺសម្រាប់ប្រើតាមប្រភេទស្រានីមួយៗផ្សេងៗគ្នាដូចជាផងដែរ ខ្ញុំក៏បានយកកែវស្រាមួយនេះដើម្បីបង្ហាញជូនអ្នកនរគ្នាអ្នកនរគ្នាបានឃើញហើយគឺកែវមួយហ្នឹងគឺប្រើចំពោះស្រាពណ៌ក្រហមស្រាទៅពេលមកជួបពណ៌ក្រហមដែលលោកអ្នកញ៉ាំជាមួយកែវស្រាហ្នឹងទៅធ្វើឈួយឆ្ងាញ់មានរសជាតិឆ្ងាញ់ហើយអ្នកនរគ្នាគាត់ទៅមើលការរចនាកែវហ្នឹងក៏ស្អាតផងដែរហើយចំពោះកែវស្រាទាំងអស់ហ្នឹងគឺជាប្រភេទកែវស្រាខុសៗគ្នាហើយរបៀបញ៉ាំក៏ខុសៗគ្នាផងដែរ ដូច្នេះហើយអ្នកនរគ្នាសូមអញ្ជើញមកសាកនៅហាងខ្ញុំផងអូឈប់ឈប់ឈប់ចាំមកអានេះគេដែរបងអានេះគេជាម្ហូបដែលធ្វើពីបន្លែរបស់ខ្មែរយើងហើយវាមានសុខវារំបីជ្រក់ហើយមានរសជាតិឆ្ងាញ់បន្លែរខ្មែរយើងមើលទៅក៏គួរឲ្យចង់ញ៉ាំហើយមើលទឹកជ្រលក់ផនវាទៅក៏គួរឲ្យចង់ញ៉ាំផងដែរអ្នកនរគ្នាចង់សាកញ៉ាំហ្នឹងឆ្ងាញ់ណាស់អូខេ ហើយថ្ងៃនេះខ្ញុំក៏បានណែនាំអំពីអ្នកនរគ្នាអំពីទីតាំងហាងរបស់ខ្ញុំហើយនិងនិយមន័យរបស់ហាងរបស់ខ្ញុំហេតុអីក៏ហាងខ្ញុំដាក់ឈ្មោះថាហាងFINCH ហើយបន្ទាប់មកទៀតនេះគឺនឹងមានវគ្គបន្តអំពីការណែនាំអំពីកន្លែងអង្គុយហើយព្រមទាំងVIP របស់ពួកខ្ញុំផងដែរអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងជួបពួកខ្ញុំលើកក្រោយទៀតអរគុណច្រើនបាយបាយ